ចាសសួស្តីបងប្អូនទាំងអស់គ្នានេះគឺជារូបរបស់លោកខេមការមិនតាន់ចូលសិល្បៈពេលដែលមើលរួចហើយទើបដឹងថាខុសគ្នាឆ្ងាយប៉ុណ្ណាចាសសួស្តីទាំងអស់គ្នាតារាចម្រៀងសម្លេងស្អកលោកខេមដែលមានឈ្មោះបោះសម្លេងខ្លាំងនៅក្នុងផលិតកម្មថោនមានមហាជនគាំទ្រជាច្រើនលានអ្នកពេលនេះបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលដោយសារតែមុននេះលោកបានបង្ហោះមុខមាត់ពិតរបស់គាត់នៅលើបណ្ដាញសង្គម Facebook ពិតជាអស្ចារ្យខ្លាំងណាស់មុខមាត់របស់លោកខេមតាំងពីឆ្នាំ2003មកដល់ឥឡូវនេះពិតជាប្រែប្រួលខ្លាំងណាស់ទាំងមុខមាត់ទាំងពោសម្បល់ពីខ្មៅទៅជាសនៅលើបណ្ដាញសង្គម Facebook របស់គាត់គាត់បានបង្ហោះសារជាមួយនឹងរូបភាពដូចនេះថា2003ដល់2018អាចទេបងប្អូនបង្ហាញរូបពីមុននិងឥឡូវដើម្បីរំលឹកនៅអនុស្សាវរីយ៍កាលពីមុនជាមួយគ្នាចាគឺលោកខេមកាលគាត់នៅមិនតាន់ចូលសិល្បៈចាគឺនៅឆ្នាំ2003នេះគឺយើងមកប្រៀបធៀបនៅរូបឥឡូវគឺពិតជាខុសគ្នាឆ្ងាយមែនទែនចាប៉ុន្តែយើងអាចមើលទៅស្រដៀងចានឹងពេលនេះមិនមែនថាខុសគ្នាដាច់ទេចាគឺនៅស្រដៀងយើងមើលស្គាល់ចាហើយបើយើងងាកមកមើលនៅលើវិស័យចម្រៀងបច្ចុប្បន្ននេះលោកខេមគឺទទួលបានការគាំទ្រខ្លាំងមែនទែនពីសំណាក់បងប្អូនខ្មែរយើងទាំងអស់គ្នាពីព្រោះថាគាត់មានសំឡេងស្អកដែលប្លែកពីគេចាដែលស្ដាប់ទៅមានមនោសញ្ចេតនានិងចាក់ដោតដល់អារម្មណ៍យើងបានល្អមែនទែនគឺថាគាត់គឺជា idol របស់នាងខ្ញុំដែរចាគឺចូលចិត្តគាត់មែនទែនចាឥឡូវយើងបកមុខមើលរូបភាពរបស់គាត់កាលពីមុនវិញចាគឺយើងប្រៀបធៀបនៅឥឡូវគឺខុសគ្នាឆ្ងាយគឺរូបឥឡូវនេះគាត់ពិតជាសង្ហាជាងមុនឆ្ងាយមែនទែនចាពីមុនគាត់មានសម្បល់រាងខ្មៅចាតែពេលនេះគាត់មានសម្បល់សភ្លឺថ្លាជាងមុនចាគឺសង្ហាហើយតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីល្អល្អជាបន្តទៀតហើយក៏សូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរកស៊ីមានបានគ្រប់គ្រងគ្រួសារចាធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា